បាទបងប្អូនជុំផ្លែតណាខ្ញុំចង់សុំសួរបងប្អូនបន្តិចសិនណាជាពិសេសបងប្អូនយុវជនហើយនិងបងប្អូនដែលកំពុងបម្រើការនៅតាមស្ថាប័ននានាបាទបងប្អូនទាំងអស់គ្នាតើបងប្អូនស្គាល់ខ្លួនឯងប៉ុណ្ណាដែរបាទតើបងប្អូនមានគុណតម្លៃនៅខាងក្នុងហ្នឹងប៉ុណ្ណាដែរតើឥឡូវហ្នឹងបងប្អូនកំពុងតែបើនិយាយពីរឿងការងារវិញតើបងប្អូនកំពុងតែធ្វើការងារដែលខ្លួនស្រឡាញ់បងប្អូនកំពុងតែផ្ដល់នៅគុណតម្លៃល្អទៅដល់ក្រុមហ៊ុនហើយនៅបាទបងប្អូនអរគុណខ្ញុំគិតថាយើងត្រូវការពេលដើម្បីយើងឆ្លក់ប្រចាំងមើលខ្លួនឯងណាបាទជាទូទៅយើងអត់សូវមានពេលប៉ុន្តែបងប្អូនសំខាន់មែនទែនពេលដែលយើងឆ្លក់ខ្លួនឯងមិនយើងដឹងបងប្អូនណាហើយអ្វីដែលយើងចង់ទៅមុខទៀតគឺយើងត្រូវមានភាពច្បាស់លាស់បងប្អូនថាយើងចង់ទៅណាដំណើរពីឥឡូវទៅអនាគតអញ្ចឹងបងប្អូនយើងមានរបៀបនៅក្នុងការជួយបងប្អូនឲ្យអាចទៅរកនៅគុណតម្លៃដែលបងប្អូនអាចបន្ថែមឲ្យខ្លួនឯងបន្ថែមឲ្យស្ថាប័នដែលយើងកំពុងធ្វើការបាទអញ្ចឹងជាទូទៅបើសិនជាយើងឆែកមើលខ្លួនឯងទៀតបងប្អូនតើបងប្អូនកំពុងតែរស់នៅដោយសេចក្តីសប្បាយរីករាយផ្ដល់នៅសេចក្តីស្រឡាញ់ទៅចំពោះមនុស្សជុំវិញខ្លួនឬក៏បងប្អូនកំពុងតែរស់នៅមានលក្ខណៈបែបទៅបែបមិនសូវសប្បាយចិត្តបញ្ហាច្រើនទៀតខ្ញុំជឿថានេះដែលគេហៅថាអ្នកចិត្តសាស្ត្រគេហៅថាគឺជាបន្ទុកនៅក្នុងចិត្តហើយបងប្អូនទាំងអស់គ្នាបើតាមលោកគ្រូចិត្តសាស្ត្រលោកគ្រូសៀងលៀបគាត់ថាភាគច្រើននៃយើងទាំងអស់គ្នានឹងគឺមានចិញ្ចែកបាទចិញ្ចែកបើនិយាយពីឡាននិយាយពីម៉ូតូមានន័យថាយើងមានបញ្ហានៅខាងក្នុងតែយើងអត់ដឹងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាយើងត្រូវតែដឹងទាំងអស់គ្នាដើម្បីខូចកន្លែងណាយើងជួសជុលកន្លែងហ្នឹងដើម្បីយើងអាចមានសមត្ថភាពលទ្ធភាពទៅមុខទៀតបាទទៅមុខដោយសេចក្តីរីករាយព្រោះអាយុយើងនៅច្រើនទៀតជាពិសេសបងប្អូនយុវជនណាបាទចឹងយើងមានកន្លែងដែលយើងអាចឆ្លោះជាមួយគ្នាបងប្អូនមួយថ្ងៃពេញហើយពេលដែលយើងឆ្លោះឃើញហើយយើងទម្លាក់អីដែលមិនល្អចេញហើយបន្ទាប់មកបានយើងតម្លើងអីដែលល្អល្អដើម្បីយើងបន្ថែមនៅគុណតម្លៃបងប្អូនបន្ថែមគុណតម្លៃបន្ថែមចំណូលចឹងយើងត្រូវតែព្យាយាមក្នុងការធ្វើម៉េចឲ្យយើងអាចមានគេហៅថាសុខភាពពេញបរិបូរណ៍ពេញបឹបដែលយើងអាចនាំខ្លួនយើងនាំក្រុមគ្រួសារយើងស្ថាប័នដែលយើងកំពុងធ្វើការជាមួយនឹងឲ្យបានរីកចម្រើនទៅមុខបាទអញ្ចឹងបងប្អូនយើងនឹងមានវគ្គពិសេសមួយបាទពិសេសគឺពិសេសមែនដែលមានលោកគ្រូគុណវិជាបាទដែលជាលោកគ្រូលើកទឹកចិត្តខ្លាំងបាទហើយនឹងលោកគ្រូសៀងលៀបដែលជាលោកគ្រូចិត្តសាស្ត្រហើយនឹងខ្ញុំផ្ទាល់បាទកំអឿននៅក្នុងការធ្វើម៉េចដើម្បីនាំបងប្អូនទៅឆ្លោះផងហើយបានឃើញអីដែលបបាក់ដែលវាថាចេញឆែកហ្នឹងយើងទម្លាក់វាចេញហើយបន្ទាប់មកបានយើងតម្លើងកម្មវិធីថ្មីឲ្យខ្លួនឯងបាទដើម្បីធ្វើម៉េចឲ្យខ្លួនយើងបានប្រើនៅធម្មពលសក្តានុពលពិតបាទចុងបំផុតគឺដើម្បីខ្លួនឯងដើម្បីគ្រួសារដើម្បីស្ថាប័នរបស់ខ្លួនបងប្អូនទាំងអស់គ្នាយើងនឹងជួបគ្នានៅថ្ងៃទី28ខែ9នេះសង្ឃឹមថាបងប្អូននឹងសម្រេចចិត្តបាទនៅក្នុងការផ្លាស់ប្ដូរជីវិតមួយបាទដែលបងប្អូនអាចនឹងទទួលបានផលគួរជាទីគាប់ចិត្តបាទសង្ឃឹមថាឃ្លីបមួយនេះគឺធ្វើឲ្យមានការផ្លាស់ប្ដូរបាទនៃជីវិតរបស់បងប្អូនទាំងអស់គ្នាបាទសង្ឃឹមថាជួបគ្នាបងប្អូនបាទសូមអរគុណ